តើបងប្អូនជួបគ្នាទៀតហើយវីដេអូ trip ដល់សែនរកណៈមួយជាធម្មតាគេជិះទៅលេងកពតគេជិះតែ3ម៉ោងឬក៏4ម៉ោងទេយ៉ាងយូរប៉ុន្តែសម្រាប់ខ្ញុំថ្ងៃនេះគឺចំណាយពេល8ម៉ោងជាងបានដល់កពតហេតុផលចែកអត់ដាច់អត់ដឹងថាទៅកពតឬក៏ទៅកោះកុងចិត្តមួយចង់ទៅកោះកុងចិត្តមួយចង់ទៅកពតចែកអត់ដាច់ដល់ពេលម៉ោងត្រូវជិះទៅចេញទៅគឺនៅចេញទៅធម្មតាប៉ុន្តែតែគិតទៅថាទៅកពតទៅត្រង់ទៅកោះកុងឬក៏ទៅកពតហើយនេះជិះទៅជិតដល់ស្រែអំបិលហើយក៏ត្រឡប់មកវិញវីដេអូមួយនេះកន្លែងនេះគឺទៅដល់ជិតដល់ស្រែអំបិលហើយចិត្តអត់ដាច់ពីកពតមកកពតវិញមកដល់ផ្សារត្រៃទីយើងផ្លូវកាច់ជា4នេះផ្លូវឆ្វេងទៅខាងគិរីរំចាំផ្លូវត្រង់មកពេញវិញហើយផ្លូវបត់ស្ដាំនេះខ្ញុំចង់សាកថាតើផ្លូវនេះអាចជិះទៅដល់កពតស្រួលអត់តែអត់ដូចការគិតទេជិះបានតែ200-300ម៉ែត្រទេសួរគេទៅគេថាផ្លូវគូក្រហមទេហើយគណៈដែរកំពុងតែភ្លៀងខ្លាំងរហូតហើយក្រៅពីហ្នឹងទៅគឺផ្លូវគូក្រហមជាង100គីឡូបានដល់កពតអញ្ចឹងអត់បន្ថយទេសុខចិត្តឡើងពីត្រែងតាយើងឡើងពីចិត្តស្រែអំបិលឡើងតាមត្រែងតាយើងនឹងមកវិញផ្លូវជាតិទី4មកដល់ខាងផ្លូវ41ថ្នល់ទទឹងឆ្ងាយគួរសមដែរផ្លូវ41ថ្នល់ទទឹងឡើងតាមស្លាប់លែងគងពិសីនេះដល់ខាងគងពិសីបរសែតអីផ្លូវតាមផ្លូវ41ឡើងមកកាត់តាមស្រុកជុំគិរីកពតនេះដល់ស្រុកជុំគិរីកពតអីមកដល់ជុំគិរីនេះបានរៀងស្ងាត់ភ្លៀងប៉ុន្តែមេឃនៅតែស្ទុំរោភ្លៀងដែរទេជិះ8ម៉ោងជាងមកដល់នេះម៉ោងខ្ទង់ម៉ោង2ជាងហើយនេះផ្លូវទៅឆ្វេងនេះផ្លូវមកខាងផ្លូវជាតិទី3ឡើងមកភ្នំពេញវិញហើយយើងទៅត្រង់ធ្វើម៉េចមកដល់ជុលខ្លួនប៉ុណ្ណេះហើយទៅដល់កពតជិះ8ម៉ោងក៏ដោយ4ម៉ោងក៏ដោយ10ម៉ោងក៏ដោយគឺទៅដល់ហើយយើងផ្លូវបត់ស្ដាំនេះគឺមកកពតđấyហើយឡើងពីផ្លូវ41ផ្លូវជុំគិរីស្លាប់លែងនេះមកគឺមកដល់កន្លែងយាយម៉ៅឆ្វេងដៃហើយពីផ្លូវប្របែកជា3មុននេះអត់តដល់កពតស៊ូប៊ូទេរត់ដល់ទីរំខេតទេគឺត្រូវ